ីមិត្តជាទីមេត្រីសម្ដេចគតិប្រិទ្ធបណ្ឌិតចូលរួមសោកស្ដាយនឹងឧបត្ថម្ភការព្យាបាលទាំងស្រុងដល់ស្ត្រីរងគ្រោះនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2022នេះសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានចាត់ឲ្យលោកស្រីម៉ែននារីសោភ័ណ្ឌអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជាចុះសួរសុខទុក្ខចូលរួមសោកស្ដាយនឹងនាំយកអំណោយមនុស្សធម៌ជាច្រើនដែលជាគ្រឿងឧបភោគបរិភោគផ្លែឈើស្រស់ទឹកផ្លែឈើនិងថវិកាចំនួន5លានរៀលជូនដល់ក្រុមគ្រួសារស្ត្រីឈ្មោះសៀងស្រីអូនអាយុ22ឆ្នាំដែលកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាល់ម៉ែតក្នុងឱកាសជួបសំណេះសំណាលជាមួយគ្រួសារជនរងគ្រោះលោកស្រីអគ្គលេខាធិការរងទី1បានពំនាំនៅប្រសាសន៍របស់សម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលផ្ដែផ្ដាំសួរសុខទុក្ខនិងជម្រាបជូនថាសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបន្ទាប់ពីបានឃើញព័ត៌មានអំពីករណីមួយនេះសម្ដេចមានអារម្មណ៍ក្តុកក្តួលកើតក្តីសោកស្ដាយនិងអាណិតអាសូរយ៉ាងក្រៃលែងហើយបានចាត់ឲ្យក្រុមការងារចុះភ្លាមៗដើម្បីជួយសម្រួលដល់ការលំបាកក្នុងការព្យាបាលជាមួយគ្នានេះសម្ដេចគតិប្រិទ្ធបណ្ឌិតនឹងចេញថ្លៃព្យាបាលទាំងស្រុងនិងសូមបួងសួងដល់ក្មួយស្រីសៀងស្រីអូនឆាប់បានជាសះស្បើយឡើងវិញលោកស្រីអគ្គលេខាធិការរងទី1បានពំនាំនៅការថ្លែងអំណរគុណពីសំណាក់សម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដល់ក្រុមគ្រូពេទ្យនៃមន្ទីរពេទ្យកាល់ម៉ែតដែលបានខិតខំអស់ពីចិត្តពីថ្លើមជួយសង្គ្រោះអាយុជីវិតក្មួយស្រីរងគ្រោះនិងសូមផ្ដាំផ្ញើដល់ក្រុមគ្រូពេទ្យបន្តយកចិត្តទុកដាក់និងខិតខំឲ្យអស់ពីសមត្ថភាពដើម្បីជួយព្យាបាលក្មួយស្រីឲ្យជាសះស្បើយទន្ទឹមនឹងនេះលោកស្រីបានពំនាំនៅការអំពាវនាវពីសំណាក់សម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដល់ក្រសួងសុខាភិបាលសូមពិនិត្យមើលពីគុណភាពសុខាភិបាលតាមបណ្ដាគ្លីនិកនិងពង្រឹងអំពីសមត្ថភាពវិជ្ជាជីវៈនិងក្រមសីលធម៌របស់គ្រូពេទ្យដើម្បីផ្ដល់ក្តីសង្ឃឹមភាពជឿទុកចិត្តនិងភាពកក់ក្ដៅដល់ប្រជាពលរដ្ឋដែលទៅរកសេវាកម្មសុខាភិបាលលោកផែងរឿនអាយុ28ឆ្នាំត្រូវជាស្វាមីរបស់ស្ត្រីរងគ្រោះមានក្តីរំភើបដល់ស្រក់ទឹកភ្នែកនិងបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលបានយកចិត្តទុកដាក់គិតគូរជាពិសេសការលើកទឹកចិត្តផ្ដល់ក្តីសង្ឃឹមតទៅមុខទៀតនិងសូមជូនពរសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែននិងសម្ដេចតេជោព្រមទាំងក្រុមគ្រួសារសូមមានសុខភាពល្អកម្លាំងមាំមួនអាយុយឺនយូរដើម្បីបន្តជាម្លប់ដ៏កក់ក្ដៅដល់ប្រជាជនជាកូនចៅតរៀងទៅចា៎នៅពេលនេះសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានទទួលរ៉ាប់រងនៅការព្យាបាលទាំងស្រុងរបស់ស្ត្រីរងគ្រោះដែលមានឈ្មោះថាសៀងស្រីអូនអាយុទៅតែ22ឆ្នាំដែលរងគ្រោះដោយសារការធ្វេសប្រហែសរបស់ក្រុមគ្រូពេទ្យនៅផ្សារដើមអង្ក្រងផ្លូវជាតិលេខ3ផងដែរដោយរឿងហេតុនេះពិតជាល្បីខ្លាំងមែនទែនធ្វើឲ្យមហាជនយើងកើតក្តីអាណិតអាសូរហើយក៏ចង់ឲ្យនារីរងគ្រោះខាងលើឆាប់ជាសះស្បើយឡើងវិញផងដែរជាមួយគ្នានេះផងដែរសម្ដេចគតិប្រិទ្ធបណ្ឌិតក៏សំណូមពរទៅដល់ក្រសួងសុខាភិបាលសូមពិនិត្យមើលអំពីគុណភាពសុខាភិបាលតាមបណ្ដាគ្លីនិកនិងពង្រឹងអំពីសមត្ថភាពវិជ្ជាជីវៈនិងក្រមសីលធម៌របស់គ្រូពេទ្យជៀសវាងការកើតមានរឿងហេតុអាក្រក់បែបនេះកើតឡើងទៀតចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា